តើអ្វីជា Office 365 Office 365ជាកម្មវិធី Office ដែលលោកអ្នកធ្លាប់ស្គាល់និងពេញចិត្តហើយអាចប្រើលើឧបករណ៍អ្វីក៏បានគ្រប់ពេលវេលានិងគ្រប់ទីកន្លែងជាមួយកម្មវិធី Word Excel PowerPoint Outlook និងកម្មវិធីជាច្រើនទៀតលោកអ្នកអាចសម្រេចការងារកាន់តែច្រើនព្រោះមានភ្ជាប់បច្ចេកវិទ្យា Cloud ដែលសម្រួលដល់ការតាក់ទងសហការនិងបំពេញការងារជាមួយបច្ចេកវិទ្យា Cloud ឯកសាររបស់អ្នកមិននៅជាប់គាំងក្នុងកុំព្យូទ័រឬ Laptop របស់អ្នកទេអ្នកអាចចែករំលែកនិងស៊ីនឯកសារនៅគ្រប់ទីកន្លែងគ្រប់ពេលវេលាដែលអ្នកធ្វើការរក្សាភាពស្និទ្ធស្នាលនិងរក្សាទំនាក់ទំនងការងាររបស់អ្នកមើលកាលវិភាគការងាររបស់ក្រុមអ្នកដឹងពេលពួកគាត់អនឡាញផ្ញើសារទៅឲ្យពួកគាត់ភ្លាមឬវីដេអូខលជាមួយគាត់ក៏បានពិសេសជាងនេះទៀតអ្នកអាចធ្វើការលើឯកសារតែមួយជាមួយពួកគាត់ក្នុងពេលដំណើរគ្នាដូច្នេះកម្មវិធី Word Excel PowerPoint Outlook និងកម្មវិធី Office ផ្សេងទៀតរបស់អ្នកមានសមត្ថភាពកាន់តែខ្លាំងនិងមុខងារពិសេសកាន់តែច្រើនបន្ថែមអត្ថប្រយោជន៍នៃបច្ចុប្បន្នភាពស្វ័យប្រវត្តិការគាំទ្របច្ចេកទេសពីអ្នកជំនាញទូទាំងពិភពលោកនិងការធានាដំណើរការឥតអាក់ 99.9% នេះហើយគឺសមត្ថភាពបំពេញការងារគ្រប់365ថ្ងៃនិង24ម៉ោង Office 365ធ្វើឲ្យអាជីវកម្មរបស់អ្នកឆ្ពោះទៅមុខគ្រប់ពេលវេលាគ្រប់ទីកន្លែងជាមួយគ្រប់ឧបករណ៍សម្រាប់ព័ត៌មានបន្ថែមសូមទាក់ទងមកកាន់ក្រុមហ៊ុន EZECOM ដែលជា Microsoft CSP Partner ដំបូងគេបង្អស់នៅកម្ពុជា